โอเคสวัสดีบងប្អូនទាំងគ្នាសូមស្វាគមន៍កាន់ Channel KH Money Online ទីដែរអូខេថ្ងៃនេះដែរខ្ញុំមានដំណឹងល្អចង់ចែករំលែកបងប្អូនទាំងគ្នានឹងហើយជាមួយនឹងកម្មវិធីខ្មែរយើងគឺកម្មវិធី You and Me បងប្អូនទាំងគ្នាគឺខ្ញុំធ្វើការដកជាមួយលុយជាមួយកម្មវិធីមួយហ្នឹងគឺ25ដុល្លារថ្ងៃហ្នឹងគឺសប្បាយចិត្តមែនទែនជាមួយកម្មវិធីខ្មែរយើងអូខេយើងអាចដកទៅវិញបាទផ្ទាល់របស់យើងតែម្ដងបងប្អូនទាំងគ្នាដកភ្លាមគឺបានភ្លាមតែម្ដងโอเคចឹងសង្ឃឹមថាបងប្អូនទាំងគ្នានឹងចូល menu ចប់ចឹងចេះរកលុយជាមួយនឹងកម្មវិធីមួយហ្នឹងងាយៗអូខេគ្រាន់បងប្អូនទាំងគ្នាណែនាំសមាជិកទៅគឺនឹងទទួលបានជាមួយនឹងលុយឬក៏យើងសឺហ្វីនៅកន្លែងណាដែលស្អាតស្អាតយើងផុសចូលទៅក្នុងហ្នឹងទៅនៅដែលហាងនៅក្នុងដែលមាននៅក្នុងកម្មវិធីមួយហ្នឹងគឺនឹងគេមានការបញ្ចុះតម្លៃឬក៏ការប្រម៉ូសិនឲ្យបងប្អូនអ្នកនាងអូខេគឺមុនដំបូងគឺខ្ញុំនឹងចូលទៅកាន់ Play Store ដើម្បីប្រាប់បងប្អូនអ្នកនាងអំពីរបៀបចុះឈ្មោះបន្តិចអូខេហើយបន្ទាប់មកទៀតគឺខ្ញុំនឹងនាំបងប្អូនអ្នកនាងទៅកាន់ការដកលុយរបស់អ្នកនាងអូខេតោះឡើយចូលទៅកាន់ Play Store អូខេនៅពេលបងប្អូនអ្នកនាងចូលកាន់ Play Store សូម search ឈ្មោះពាក្យថា You at me នឹងទៅគឺដោយសារតែខ្ញុំបានដំឡើងជាមួយនឹងកម្មវិធី You at me នឹងហើយហើយគឺខ្ញុំបានធ្វើការដកលុយជាមួយកម្មវិធីមួយនឹងដែរអូខេគឺដកថ្ងៃនៅតែម្ដងបងប្អូនទាំងគ្នានឹងហើយអញ្ចឹងជាមួយនឹងកម្មវិធីមួយនឹងគឺខ្ញុំណែនាំបន្តិចបងប្អូនទាំងគ្នាអូខេគ្រាន់តែបងប្អូនទាំងគ្នាធ្វើការសឺហ្វីដោយគេរូបនៅខាងក្នុងនឹងទៅគឺបងប្អូនទាំងគ្នានឹងមានឱកាសចង់និយាយថាការបញ្ចុះតម្លៃជាមួយនឹងកម្មវិធីនឹងឬក៏បានលុយពីកម្មពីហាងមកគេអញ្ចឹងណាបងប្អូនទាំងគ្នាដែលបងប្អូនទាំងគ្នាបានសឺហ្វីរូបស្អាតស្អាតនៅក្នុងនោះអញ្ចឹងហើយមួយទៀតឱកាសដែលណែនាំគឺយើងអាចទទួលបានលុយកាន់តែច្រើនជាមួយនឹងកម្មវិធី You at me មួយនឹងគឺកម្មវិធីខ្មែររបស់យើងបងប្អូនទាំងគ្នាអញ្ចឹងសង្ឃឹមថាបងប្អូនទាំងគ្នានឹងចូលរួមលេងជាមួយនឹងកម្មវិធីមួយនឹងដើម្បីធ្វើការរកលុយជាមួយកម្មវិធីមួយនឹងតោះឥឡូវខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាអំពីរបៀបចុះឈ្មោះជាមួយនឹងកម្មវិធីមួយនឹងទាំងអស់គ្នាអូខេតោះទៅទាំងអស់គ្នាតែម្ដងទេអូខេអញ្ចឹងនៅពេលបងប្អូនទាំងគ្នាចូលមកកាន់កម្មវិធី You at me មួយនឹងគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញទម្រង់មួយនឹងហើយអញ្ចឹងបងប្អូនទាំងគ្នាចុចពាក្យឡៃនឹងខ្ញុំគូសនឹងមកអូខេចុចពាក្យនឹងហើយគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញមកដល់ទម្រង់បែបនេះគឺគេឲ្យយើងនឹងកន្លែងនេះគឺបងប្អូនទាំងគ្នាអាចរើសបានចំនួន2ភាសាគឺអង់គ្លេសហើយខ្មែរយើងអញ្ចឹងបងប្អូនទាំងគ្នាអាចចុចចូលកន្លោនទី2នឹងមកដែលខ្ញុំគូសនឹងមកអូខេទៅពេលបងប្អូនទាំងគ្នាចុចចូលកន្លោនទី2នឹងហើយគឺបងប្អូនទាំងគ្នាលោតមកកាន់ Facebook ផ្ទាល់របស់បងប្អូនទាំងគ្នាតែម្ដងហើយកន្លែងនេះគឺបងប្អូនទាំងគ្នាអាចធ្វើការចុចកន្លែង Facebook នឹងទៅដើម្បី connect ជាប់ជាមួយ Facebook របស់យើងផ្ទាល់តែម្ដងអូខេអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាមកដល់តម្រងមួយនេះមួយទៀតអូខេមកដល់តម្រងមួយនេះគឺបងប្អូនទាំងគ្នាសូមធ្វើការដាក់ឈ្មោះកន្លែងនេះដាក់ឈ្មោះពិតហ្មងទៅគឺកន្លែងហ្នឹងគឺនៅពេលដែលយើង login ជាមួយនឹង account Facebook របស់យើងគឺវាជាប់ឈ្មោះ account Facebook របស់យើងតែម្ដងតែបើយើងយល់ល្អគឺយើងដាក់ឈ្មោះពិតតែម្ដងទៅអូខេគឺកន្លែងទី2គឺបងប្អូនទាំងគ្នាអាចធ្វើការដាក់លេខទូរស័ព្ទដៃរបស់បងប្អូនទាំងគ្នាប្រចាំថ្ងៃអូខេគឺអាចដាក់ LINE ហ្នឹងដើម្បីយើងទៅនេះយើងចុចពាក្យថា verify ហ្នឹងទៅគឺលេខកូដ4ខ្ទង់នឹងដើម្បីឲ្យ verify លេខហ្នឹងឲ្យវា full ណាស់សម្រាប់ធ្វើការដកលុយហើយខាងនេះគឺយើងភេទប្រុសឬក៏ភេទស្រីចឹង
ហ្នឹងហើយគឺបងប្អូនអ្នកនេះអាចដាក់ទៅបើបងប្អូនអ្នកនេះប្រុសដាក់ប្រុសទៅស្រីគឺដាក់ស្រីទៅហ្នឹងហើយហើយមួយទៀតអ្វីដែលសំខាន់គឺកន្លែងដាក់លេខកូដមួយនេះតែម្ដងគឺលេខកូដរបស់ខ្ញុំដាក់នៅលើវីដេអូមួយហ្នឹងបងប្អូនអ្នកនេះកុំភ្លេចជួយដាក់ម្នាក់មួយគឺខ្ញុំដាក់នៅលើវីដេអូមួយហ្នឹងហើយនៅខាងក្រោម description ក៏ខ្ញុំដាក់ដែរអញ្ចឹងបងប្អូនអ្នកនេះមានឱកាសតែម្ដងទេសម្រាប់ការដាក់កូដហ្នឹងហ្នឹងហើយដើម្បីទទួលបានរង្វាន់ដែរអូខេចាំបងប្អូនអ្នកនេះ complete ជួយដាក់លេខកូដខ្ញុំអ្នកមួយតិចទៀតខ្ញុំនឹងបង្ហាញបងប្អូនអ្នកនេះអំពីរបៀបដកលុយអូខេហ្នឹងហើយអញ្ចឹងបងប្អូនអ្នកនេះដាក់ហ្នឹងហើយបងប្អូនអូទៅក្រោមឃើញពាក្យខាងក្រោមមួយគឺបងប្អូនអ្នកនេះអាចចុចពាក្យខាងក្រោមទៅគឺចូលតែម្ដងអូខេតោះឥឡូវជួបគ្នានៅក្នុងកម្មវិធីនឹងបងប្អូនអូខេមួយទៀតផ្លេចបញ្ជាក់ប្រាប់បងប្អូនអ្នកនេះអញ្ចឹងនៅពេលបងប្អូនអ្នកនេះអត់បានដាក់កូដនៅកន្លោនេះទេគឺបងប្អូនអ្នកនេះមិនអាចមានឱកាសដាក់កូដបានម្ដងទៀតទេគឺកន្លែងហ្នឹងដាក់បានតែម្ដងនៅពេលដែលយើងចុះឈ្មោះនឹងទេបងប្អូនអ្នកនេះអូខេអញ្ចឹងបងប្អូនអ្នកនេះអាចធ្វើការដាក់ម្នាក់មួយទៅនៅពេលបងប្អូនអ្នកនេះអត់មានលេខកូដអញ្ចឹងណាអាចយកលេខកូដខ្ញុំនៅលើវីដេអូទូរស័ព្ទហ្នឹងគឺបងប្អូនអ្នកនេះអាចយកទៅដាក់ម្នាក់មួយទៅអូខេសម្រាប់សមាជិកថ្មីមិនថាសមាជិកចាស់ដែរក៏អត់បានដំឡើងជាមួយនឹងកម្មវិធីមួយហ្នឹងឯងអូខេបើសិនជាគាត់បានដំឡើងហើយក៏ដំឡើងចុះអត់អីទេអូខេតែសម្រាប់សមាជិកថ្មីអូខេកុំភ្លេចជួយដាក់កូដឡើងនឹងម្នាក់មួយផងអូខេសម្រាប់ការដាក់កូដអរគុណច្រើនសម្រាប់ការជួយដាក់កូដរបស់ខ្ញុំហើយសម្រាប់ការឆ្លាញ់នឹងខ្ញុំអូខេហ្នឹងហើយអរគុណច្រើនមែនទែនតោះឥឡូវយើងទៅជួបគ្នានៅក្នុងកម្មវិធីនឹងបងប្អូនអូខេឥឡូវខ្ញុំបានធ្វើការចូលទៅក្នុងកម្មវិធីមួយហ្នឹងហើយគឺយើងនៅពេលដែលបងគឺបងប្អូនអ្នកនចូលមកដល់តម្រងមួយហ្នឹងគឺបងប្អូនអ្នកនអាច scroll ទៅខាងក្រោមមើលជាមួយនឹងហាងរបស់គេគឺនៅក្នុងហ្នឹងគឺមានហាងច្រើនមែនទែនបងប្អូនអ្នកនគឺនេះគេដាក់ឈ្នះប្រាក់រង្វាន់ងាយៗជាមួយនឹងហាងរបស់គេអញ្ចឹងណាដូចជានីរកាដៃឬក៏ជាសម្លៀកបំពាក់ដែលផ្សេងៗនៅក្នុងហ្នឹងអូខេឬក៏របស់ញ៉ាំអញ្ចឹងណាហើយដែលតាក់ទងជាមួយនឹងកម្មវិធីមួយហ្នឹងបើសិនជាបងប្អូនអ្នកនទៅក្នុងហាងទាំងអស់ហ្នឹងដែលនៅក្នុងកម្មវិធីមួយហ្នឹងដែលយើងទៅហើយយើងបានសឺវីអ្វីដែលស្អាតស្អាតទៀតនៅក្នុងហាងមកគេទៅនៅពេលដែលយើងផុសទៅក្នុងនឹងទៀតបងប្អូនអ្នកនច្បាស់ជាបានទទួលលុយពីចង់និយាយថាពីណាគេដែលថតស្អាតជាងគេអញ្ចឹងណានឹងទទួលលុយបានចេញពីហាងមកគេមួយហ្នឹងហើយហ្នឹងហើយគាត់និយាយទៅអាហ្នឹងគ្រាន់ជាការដឹងរបស់ខ្ញុំខ្លះខ្លះទេពីការដែលតាក់ទងពីកម្មវិធីមួយហ្នឹងអូខេគឺមានការហ្វ្រីលុយឲ្យបងប្អូនច្រើនជាមួយនឹងកម្មវិធីមួយហ្នឹងហើយគឺជាកម្មវិធីរបស់ខ្មែរយើងទៀតអូខេហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងគាំទ្រអ្វីដែលជារបស់កូនខ្មែររបស់យើងហ្នឹងហើយអូខេតោះឥឡូវខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅកាន់ការដកលុយទាំងអស់គ្នាតែម្ដងសម្រាប់ការដកលុយហើយខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាតែម្ដងគឺលុយនឹងនៅពេលបងប្អូនទាំងអស់គ្នាដកភ្លាមគឺបានភ្លាមតែម្ដងអូខេតោះឥឡូវយើងទៅទាំងអស់គ្នាទៅអូខេឥឡូវគឺបងប្អូនទាំងអស់គ្នាអាចធ្វើការចុចនៅកន្លែងកឡោនេះបានបងប្អូនទាំងអស់គ្នាចុចនៅកន្លែងកឡោនេះកដោនេះអូខេបងប្អូនទាំងអស់គ្នាអាចចុចនៅកន្លែងកឡោនឹងទៅគឺច្បាស់ជាបងប្អូនទាំងអស់គ្នាចូលមកកាន់ការដកលុយជាមួយនឹងកម្មវិធីមួយហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នានេះគឺ point របស់ខ្ញុំបានចំនួនលេខសល់ចំនួន1000ជាងទៀតសម្រាប់ការដកលុយទៀតអូខេអញ្ចឹងខ្ញុំអត់តន់ដកចេញទៀតទេ
អូខេគឺខ្ញុំនឹងបង្ហាញជាមួយនឹងការ point សម្រាប់ការដកលុយបងប្អូនទាំងអស់គ្នាអូខេនេះគឺជា point សម្រាប់ការដកលុយ1ដុល្លារយើងប្រើ point 350 point សម្រាប់1ដុល្លារបងប្អូនទាំងអស់គ្នាហើយ5ដុល្លារយើងប្រើ650 point 10ដុល្លារយើងប្រើ1100 point អូខេគឺខ្ញុំប្រើមិញគឺប្រើ2700 point ស្មើនឹង25ដុល្លារអូខេគឺខ្ញុំដកបានហើយហើយនេះគឺ9700 point ស្មើនឹង50ដុល្លារបងប្អូនទាំងគ្នារុះរាល់ឡើងគឺសម្រាប់នៃការចុះឈ្មោះសម្រាប់នៃការ selfie ស្អាតស្អាតនៅក្នុងកម្មវិធីនេះគឺឱកាសបានលុយកាន់តែច្រើនជាមួយនឹងកម្មវិធីខ្មែររបស់យើងអូខេគឺខ្ញុំសប្បាយចិត្តថ្ងៃនេះដោយសារតែដកលុយបានពីកម្មវិធីនេះអូខេហើយមួយទៀតដូចតែខ្ញុំបានបញ្ជាក់អញ្ចឹងបងប្អូនទាំងគ្នាកុំភ្លេចទៅ verify ជាមួយនឹងលេខទូរស័ព្ទរបស់យើងវាយើងចុចលេខ verify ចង់និយាយថាលេខ verify មិញទៅគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញហើយឥឡូវខ្ញុំចូលទៅកន្លែង account របស់ខ្ញុំតិចគឺកន្លែងហ្នឹងខ្ញុំអត់បង្ហាញទេតែខ្ញុំនឹងបង្ហាញកន្លែង verify ឲ្យវា full លេខទូរស័ព្ទមិញអូខេលេខទូរស័ព្ទរបស់ខ្ញុំខ្ញុំអត់សូមបង្ហាញបងប្អូនទាំងគ្នាទេបងប្អូនទាំងគ្នាក៏ចុចកន្លែងនេះមកអូខេចុចកន្លែងហ្នឹងមកគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញហើយតម្រងនេះចង់និយាយថាឈ្មោះ Facebook របស់យើងចង់និយាយថាទី1នេះគឺឈ្មោះ Facebook របស់យើងទី2គឺជាលេខទូរស័ព្ទរបស់យើងហើយលេខដែល verify ហើយគឺលោតគ្រីសបែបនេះបងប្អូនទាំងគ្នាអញ្ចឹងនៅពេលដែលបងប្អូនទាំងគ្នាបាន verify ហើយគឺវាលោតតម្រងបែបហ្នឹងអូខេនៅពេលដែលបងប្អូនទាំងគ្នាបាន verify អញ្ចឹងហើយបងប្អូនទាំងគ្នាច្បាស់ជាអាចដកលុយបានហើយហើយយើងអាចដកតាមវិញទៀតឡយមែនតើជាមួយនឹងកម្មវិធីខ្មែរយើងមួយហ្នឹងហើយនេះគឺជាលេខកូដរបស់ខ្ញុំខ្ញុំដាក់លើវីដេអូសម្រាប់បងប្អូនអរគ្នាអត់តមានជាមួយនឹងលេខកូដលេខកូដរបស់ខ្ញុំដូច BP 05ដង24អូខេ BP 05ដង24បងប្អូនអរគ្នានៅលើវីដេអូមួយហ្នឹងកុំភ្លេចជួយដាក់ម្នាក់មួយផងសម្រាប់ការដាក់អរគុណច្រើនសម្រាប់ការជួយដាក់ហើយការស្រឡាញ់ខ្ញុំអូខេហ្នឹងហើយចឹងជាមួយនឹងការដកលុយជាមួយខ្ញុំនឹងទៅបង្ហាញបងប្អូនអ្នកគ្នាបន្តិចជាមួយការដកលុយបានមិនអូខេឥឡូវខ្ញុំធ្វើការបង្ហាញបងប្អូនបន្តិចអូខេនេះបងប្អូនអ្នកគ្នាគឺខ្ញុំដកម៉ោង 8:27 គឺនៅខាងលើនេះអូខេម៉ោង 8:27 ហើយខ្ញុំដកភ្លាមចូលភ្លាមអត់បាន1នាទីទេបងប្អូនអ្នកគ្នាលុយនៅក្នុងកងវិញរបស់ខ្ញុំហ្នឹងគឺខ្ញុំមាននេះ2ដុល្លារ2ដុល្លារបងប្អូនអ្នកគ្នាហ្នឹងហើយអញ្ចឹងអា25នេះខ្ញុំទុំដកមិញទេឥឡូវវាកើនរហូតដល់27ហើយអូខេនេះគឺជាកម្មវិធីនេះគេដាក់តាបងប្អូនអ្នកគ្នាកម្មវិធី You and Me អូខេគឺនៅកន្លែងនេះហ្នឹងហើយអញ្ចឹងសង្ឃឹមថាបងប្អូនអ្នកគ្នានឹងជឿជាក់ជាមួយនឹងកម្មវិធីមួយហ្នឹងអូខេអញ្ចឹងដោយតែខ្ញុំបានបញ្ជាក់អញ្ចឹងជាមួយនឹងកម្មវិធីមួយហ្នឹងដកភ្លាមបានភ្លាមតែម្ដងបងប្អូនអ្នកគ្នាតើឥឡូវយើងចូលទៅក្នុងកម្មវិធីមួយហ្នឹងទាំងអស់គ្នាទៀតអូខេជាមួយនឹងកម្មវិធីមួយហ្នឹងដូចជាការណែនាំរបស់ខ្ញុំដូចអត់មានអីច្រើនទេសម្រាប់នឹងការដកលុយជាមួយនឹងកម្មវិធីមួយហ្នឹងអញ្ចឹងបងប្អូនអ្នកគ្នាដែលអត់ទាន់បានលេងជាមួយនឹងកម្មវិធីមួយហ្នឹងកុំភ្លេចចូលដំឡើងនៅក្នុង Play Store ឬក៏ចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងដាក់ link សម្រាប់បងប្អូនទាំងគ្នាចុះឈ្មោះទាំងអស់គ្នាហើយដាក់លេខកូដខ្ញុំអ្នកមួយផងសម្រាប់ការដាក់អរគុណមែនតើសម្រាប់ការជួយដាក់លេខកូដបងប្អូនទាំងគ្នាអូខេអញ្
ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកលេខបងប្អូនទាំងអស់គ្នាអូខេជួបគ្នានៅវីដេអូដែលថ្មីទៀត Like a Hellcat